ទេសនកិច្ចជាទីមេត្រីនៅថ្ងៃទី24ខែកញ្ញាឆ្នាំ2023គឺជាខួបទី25ឆ្នាំដែលកម្ពុជាបានប្រកាសឲ្យប្រើប្រាស់ឡើងវិញនៅរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាក្រោយពីបានបញ្ចប់នៅភ្លើងសង្គ្រាមនិងក្រោយពីមានការបោះឆ្នោតនៅឆ្នាំ1993ចំណុចនេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាក៏បានសម្ដែងនូវការអបអរសាទរការប្រកាសដាក់ឲ្យប្រើប្រាស់ឡើងវិញនៅរដ្ឋធម្មនុញ្ញដែលជាច្ប
ី 27 ឆ្នាំដែលកម្ពុជាបានប្រកាសឲ្យប្រើប្រាស់ជាផ្លូវការឡើងវិញនៅរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាក្រោយពីបានបញ្ចប់ចំនួននិងក្រោយពីមានការបោះឆ្នោតឆ្នាំ 1996 សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានសម្ដែងការអបអរសាទរការប្រកាសឲ្យប្រើប្រាស់ឡើងវិញនៅរដ្ឋធម្មនុញ្ញដែលជាច្បាប់កម្ពុជារបស់កម្ពុជាសម្តេចតេជោនាយករដ្ឋមន្ត្រីបានគូបញ្ជាក់ថាផ្ដើមចេញពីកិច្ចព្រមព្រៀងទីក
ក្នុងការដោះស្រាយបញ្ហានយោបាយ Campuchia ban Ica Pip Knee Rip Chamka Bachna, the Knong Kai Usa Pichna Mupamperboro Kaisabay, Diamond Kakwam Draw, Pi Ankaza Haprochi Chit on that. Bantop Mokorot Homanun Chit, Gotraban Bunkard Lanchi Probotasa, no Knong Chinam Mupamperboro Kaisabay. Some like the Johan Sand, Barum Lathan, the Tangitim of Pibun Kaikanya Chinam Mupamperboro Kaisabay, no Knong Mahaprosa, they will win a China Knong Prebaram Richiwing, Prekarana, Prep Bat, some night Prehnodam Sayano, Ateta Mahaverexat, Prebaram Ratana. ព្រះអង្គបានឡាយព្រះហោះលេខាលើព្រះរាជក្រមប្រកាសឲ្យប្រើប្រាស់រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាជាផ្លូវការនៅថ្ងៃទី 21ខែកញ្ញាគឺជាថ្ងៃកំណត់រដ្ឋធម្មនុញ្ញឆ្នាំ1977ដែលមកដល់ឆ្នាំ2027គឺរដ្ឋធម្មនុញ្ញកម្ពុជាមានអាយុកាល 5ឆ្នាំចំណុចសំខាន់បំផុតមួយចំនួនដែលបានបែងចែកនៅក្នុងរដ្ឋធម្មនុញ្ញមានដូចជាកម្ពុជាត្រូវគោរពដាច់ខាតនៅរបបប្រជានិយមអាស្រ័យរដ្ឋធម្មនុញ្ញរបបប្រជាធិបតេយ្យសេរីពហុបកសម្តេចតេជោហ៊ុនសែនបន្ថែមថារដ្ឋធម្មនុញ្ញកម្ពុជាបានចែងអំពីគោលការណ៍នៃការបែងចែកអំណាចដាច់ដោយឡែកពីគ្នាគឺអំណាចនីតិបញ្ញត្តិនីតិប្រតិបត្តិនិងតុលាការហើយក៏បានអនុម័តនៅសិទ្ធិជាមូលដ្ឋានរបស់ប្រជាពលរដ្ឋនិងគោលការណ៍
ី6ចាប់តាំងពីប្រទេសកម្ពុជាបានទទួលយកប្រព័ន្ធដឹកនាំរបបបែបទំនើបតាមបែបប្រចាំលោកដោយបានប្រកាសឲ្យប្រើរដ្ឋធម្មនុញ្ញទំនើបលើកដំបូងក្នុងឆ្នាំ1947ដែលមានគុណតម្លៃគ្រឹះនៃធម្មនុញ្ញនិយមរួមមាន1ប្រជាធិបតេយ្យ2សិទ្ធិមនុស្ស3ការបែងចែកអំណាចនិង4នីតិរដ្ឋត្រូវបានយកមកផ្សំជាមួយសង្គមខ្មែរចាប់តាំងពីពេលនោះមកប៉ុន្តែការអនុវត្តគុណតម្លៃទាំងនោះពុំមានស្ថិរភាពជាប់បានយូរអង្វែងទេអាស្រ័យដោយប្រទេសកម្ពុជាទើបប្រទះនឹងវិបត្តិការដូររបបនយោបាយជាច្រើនលើកច្រើនគ្រាក្រោយដួលរលំទៅនៅគ្រឹះធម្មនុញ្ញនិយមទំនើបឆ្នាំ1947ដោយរដ្ឋប្រហារឆ្នាំ1970កម្ពុជាបានឆ្លងកាត់បទពិសោធន៍នៃការអនុវត្តរដ្ឋធម្មនុញ្ញដែលកំណត់របបនយោបាយខុសៗគ្នាប៉ុន្តែពុំបានធ្វើឲ្យប្រទេសកម្ពុជាទទួលបានសុខសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍនោះទេពិសេសនៅសតវត្សឆ្នាំ1970បាននាំកម្ពុជាឲ្យធ្លាក់ខ្លួនដល់សែនរន្ធត់ឆ្លងកាត់ទុក្ខសោកវិនាសអន្តរាយទ្រុឌទ្រោមអន់ថយដោយមានការចរិតខ្លឹមសារក្នុងបົບកថានៃរដ្ឋធម្មនុញ្ញឆ្នាំ1993រហូតមកដល់ការសម្រេចបានកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនៃនយោបាយរួមមួយនៃចំនួនកម្ពុជាថ្ងៃទី23ខែតុលាឆ្នាំ1991ទើបប្រទេសកម្ពុជាកសាងបានរដ្ឋធម្មនុញ្ញមួយដោយផ្អែកលើគោលការណ៍ធំៗជាមូលដ្ឋានដែលមានចែងក្នុងអបអរសម្ព័ន្ធទី5នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគោលការណ៍ដែលមានចែងនៅក្នុងអបអរសម្ព័ន្ធទី5ជាគោលការណ៍សារវ័នមានលក្ខណៈទំនើបជាគុណតម្លៃស្នូលក្រៅពីគោលការណ៍ជាសារវ័នទាំងនេះរដ្ឋធម្មនុញ្ញឆ្នាំ1993ក៏បានចារឹកនូវគុណតម្លៃរបស់សង្គមខ្មែរដែលមានជាប់ពាក់ព័ន្ធនឹងកត្តាប្រវត្តិសាស្ត្រវប្បធម៌ទំនៀមទម្លាប់ប្រពៃណីសាសនារបស់ខ្មែរផងដែររដ្ឋធម្មនុញ្ញឆ្នាំ1993គឺជារដ្ឋធម្មនុញ្ញពហុនិយមដែលមានសារធាតុលបាយរវាងគុណតម្លៃទំនើបនិងគុណតម្លៃប្រពៃណីរបស់សង្គមខ្មែរផ្ទាល់ដែលពុំអាចកាត់ផ្ដាច់បានពីកត្តាប្រវត្តិសាស្ត្រដែលប្រពៃណីទំនៀមទម្លាប់ក្នុងអតីតកាលដ៏យូរលង់របស់កម្ពុជាបានឡើយ
ប្រទេសជាតិស្ដុកស្ដំធំទូលាយថ្កុំថ្កើងរុងរឿងកិច្ចសានុភាពខ្ពង់ខ្ពស់ភ្លឺចែងចាំងដោយពេជ្រពលរាជបានធ្លាក់ខ្លួនដល់សែនកំសត់ក្នុងអំឡុងពីទសវត្សរ៍ចុងក្រោយនេះឆ្លងកាត់ទុកសោកវិនិច្ឆ័យអន្តរជាតិរុបរុងគ្នាពង្រឹងឯកភាពជាតិរក្សាការពារទឹកដីកម្ពុជាអធិបតេយ្យថ្លៃថ្លានិងអរិយធម៌អង្គរដ៏បវរក៏សាងប្រទេសជាតិឲ្យទៅជាកោះសន្តិភាពឡើងវិញជាងជាប្រជារាស្ត្រខ្មែរដែលធ្លាប់មានអរ